ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះអូននឹងតែងើបពីឈឺហើយឥឡូវហ្នឹងអូនជាហើយឥឡូវអូនមកលេងផ្ទះម៉ាក់យាយអូនឥឡូវបានញ៉ាំស្ងោរ គ្រឿង ប្រហិត ទឹកគ្រឿងខាច់ខ្ចែខ្យល់ញ៉ាំ នេះ ទឹកគ្រឿង អូនញ៉ាំប្រហិតស្ងោរយាយវីធ្វើឲ្យកន្លះគីឡូ ឲ្យញ័រដៃ ពីអ្នកម៉ាក់ទេ ហើយហ្នឹងកុំឲ្យញ័រកោះឡា អានេះប្រហុកសុត ប្រហុកសុទ្ធអានេះប្រហុក ប្រហុកងាញ់ប្រហុក brand អត់នឹងតិចក៏ដែរហ៎មើលមានណាំពងចឹងសោកទៅ នេះជីដូន ជីដូនវី ដូនវី អានេះយាយ នេះអីផ្លាប់ ផ្លាប់ដាក់ចូលមាត់នេះអានេះទៀត នេះ នឹងយាយនេះខ្ញុំភ្លាមសណ្ដែកដីក្រហម អត់ថតឃើញហ៎ តែដីក្រហម អង្គុយអង្គុយក្បែរក៏ឈ្ងុយដែរ នេះ ណាត់ថតមាត់យាយហងដាក់មើលផ្លាប់អត់ ថតតាអញទៅសិនណា អឺត្រីស្រែក្បាលប្រប៉ិនចានណាម៉ាក់សាផ្ញើមកមិនដែរមើលបន្លែអូយ ហួយ វ៉ាវអឺអឺម៉ែកូន ដូចគ្នា